ឃុំអរិយត្នោតគឺជាឃុំមួយដែលស្ថិតនៅក្នុងចំណោមឃុំទាំង12នៃស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមដែលមានផ្ទៃដីសរុបប្រមាណ1288ហិកតានៅក្នុងឃុំនេះផងដែរត្រូវបានបែងចែកទៅជា7ភូមិក្នុងនោះរួមមានដូចជាភូមិអរិយត្នោតភូមិលវា1ភូមិលវា2ភូមិគីឡូ7ភូមិបាច់អន្លង់1ភូមិបាច់អន្លង់2និងភូមិគីឡូ10នៅក្នុងឃុំនេះមានប្រជាពលរដ្ឋសរុបប្រមាណ2561គ្រួសារដែលប្រជាពលរដ្ឋប្រមាណ85%ភាគច្រើនប្រកបមុខរបរកសិកម្មក្នុងនោះរួមមានដូចជាដំណាំកៅស៊ូដំណាំចន្ទីដំណាំទុរេនដំណាំស្រូវនិងដំណាំរំសំផ្សេងៗជាច្រើនទៀតចំពោះដំណាំឈើហូបផ្លែដែលមានសក្តានុពលនិងមានភាពល្បីល្បាញជាងគេនៅក្នុងតំបន់នេះគឺដំណាំទុរេនដំណាំទុរេនដែលបានដាំដុះនៅក្នុងតំបន់នេះត្រូវបានប្រជាពលរដ្ឋនៅក្នុងតំបន់និងក្រៅតំបន់ទទួលស្គាល់ថាគឺជាដំណាំទុរេនដែលមានរសជាតិឈ្ងុយឆ្ងាញ់